ផ្ទះវីឡាទោលស្ថិតក្នុងបុរីសុវណ្ណភូមិ CPO វីឡាម៉ូតទី1គឺមានតម្លៃបង់ផ្ដាច់ត្រឹមតែ51000ដុល្លារនិង model ទី2គឺជាប្រភេទសំណង់ N20 ដែលមានវេរ៉ង់ដាទំហំ5ម៉ែត្រគុណនឹង5ម៉ែត្រមានតម្លៃបង់ផ្ដាច់ត្រឹមតែ58000ដុល្លារជំរាបសួរពុកម៉ែបងប្អូនអតិថិជនចាស់ថ្មីរបស់បុរីសុវណ្ណភូមិ CPO វីឡាដើម្បីអបអរពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីចិនខាងមុខនេះបុរីសុវណ្ណភូមិ CPO វីឡាខាងប្អូននឹងត្រៀមអាំងប៉ាវនាំសំណាងជូនទៅដល់ពុកម៉ែបងប្អូនដោយគ្រាន់ពុកម៉ែបងប្អូនអញ្ជើញមកសាកសួរព័ត៌មាននិងមានឱកាសចាប់អាំងប៉ាវនាំសំណាងដែលនៅក្នុងនេះគឺយើងមានជាកញ្ចប់ទឹកប្រាក់ចាប់ពី1000ដុល្លាររហូតដល់3000ដុល្លារនិងមានសម្ភារៈប្រើប្រាស់នៅខាងក្នុងផ្ទះដែលយើងរួមមានទូទឹកកកម៉ាស៊ីនត្រជាក់និងទូរទស្សន៍ផងដែរអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការបើស្វែងរកទិញផ្ទះអំឡុងពេលយើងមាន promotion នេះពុកម៉ែបងប្អូនអញ្ជើញមកមើលទីតាំងនិងមានឱកាសចាប់អាំងប៉ាវនាំសំណាងពុកម៉ែបងប្អូននឹងមានឱកាសចំណេញកាន់តែច្រើនផងដែរបាទអញ្ចឹងទាន់នៅមាន promotion ពុកម៉ែបងប្អូនទាន់នៅមាន promotion ទាន់នៅមានផ្ទះតម្លៃល្អកុំភ្លេចអញ្ជើញមកទស្សនាប្រភេទវីឡាទោលទាំងពីរម៉ូតនៅក្នុងបុរីខាងប្អូននៅក្នុងបុរីជាក់ស្ដែងក៏មានភ្ញៀវក៏ចូលរស់នៅជាបន្តបន្ទាប់ដោយសារទីតាំងនៅនេះគឺងាយស្រួលក្នុងការរស់នៅដោយសារយើងនៅក្បែរផ្សារសាលារៀនមន្ទីរពេទ្យវត្តអារាមនិងជាទីតាំងមួយដែលមានទីប្រជុំជនអ៊ូអរស្រាប់តែម្ដងហើយក៏អត់ឆ្ងាយពីរាជធានីភ្នំពេញដែរនៅក្នុងបុរីខាងប្អូនគឺពុកម៉ែបងប្អូនធ្វើការទិញភ្លាមនិងទទួលបានប្លង់ភ្លាមភ្លាមពុកម៉ែបងប្អូនអត់ចាំបាច់ចំណាយពេលរងចាំយូរទេសម្រាប់ជាក់ស្ដែងគឺដោយតែរាល់សកម្មភាពផ្សេងៗដែល post នៅក្នុង page គឺយើងមានអតិថិជនបាទទទួលសោចូលនៅទទួលសោចូលនៅព្រោះឯដោយសារយើងតម្លៃគឺទាបជាងគេនៅក្នុងតំបន់សម្រាប់លក្ខខណ្ឌបង់ប្រាក់គឺងាយងាយអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការបាទកុំភ្លេចបាទ chat ចូលទៅក្នុង page ឬក៏ទំនាក់ទំនងតាមរយៈលេខទូរស័ព្ទក្រុមការងារនឹងចាំផ្ដល់ព័ត៌មានជូនភ្លាមៗនៅពេលនេះដែរខ្ញុំបាទវិសាលរួមទាំងក្រុមការងារសូមអរគុណនិងសូមជម្រាបលា។